តុអីយើងមិនចេះឈឺចាប់នឹងការបាត់បង់ទឹកដីកំណើតរបស់ខ្លួនឯងហើយគេខ្មែងកើតនៅស្រុកនឹងគ្នានិយាយខ្មែរមិនច្បាស់ផងតែគេចេះច្រៀងគេយល់គេដឹងហេតុអីចុះអ្នកឯងនឹងមិនកុំឈឺចាប់ខ្ញុំចេះឆ្ងល់ពួកអូននេះខួរក្បាលវានៅបកកើតមកជាស្អីហ្នឹងវាកើតចេញពីប្រហោងអីមកខ្ញុំអត់យល់ទេនេះណាចង់ឲ្យសួរមុខម៉ែឯងចង់សួរមុខឆ្មបឯងទៀតណាពួកអញ្ចឹងចឹងអីវ៉ាន់ណាហ្នឹងហើយចឹងខ្ញុំមុននឹងនេះខ្ញុំសូមជួយឲ្យបងប្អូនផ្សព្វផ្សាយផងណាជួយ share វីដេអូរបស់ខ្ញុំនេះផងចាប់ព្រោះភាគច្រើនពេលដែលខ្ញុំ post ជា fly ទៅអត់សូវមានអ្នកចាប់អារម្មណ៍ទេអញ្ចឹងភាគច្រើនជាវីដេអូបានបងប្អូនចាប់អារម្មណ៍ចាអញ្ចឹងខ្ញុំសូមប្រកាសអំពាវនាវចាអំពាវនាវដល់បងប្អូនទាំងអស់គ្នាដែលបានដែលរស់នៅក្នុងទីក្រុងឡង់បិចក៏ដោយចាហើយក៏នៅទីក្រុងផ្សេងផ្សេងក្បែរក្បែរឡង់បិចហ្នឹងដែរអាចជិះឡានមកដល់បានចាខ្ញុំសូមអំពាវនាវដល់បងប្អូនចាពួកយើងនឹងរៀបចំឲ្យមានបាតកម្មលើកទី2គឺនៅខែ9នេះចាអាទិត្យក្រោយត្រូវនៅថ្ងៃទី14ចាហើយម៉ោងដែលជួបជុំគ្នាហ្នឹងគឺម៉ោង1បងប្អូនណាម៉ោង1ដល់ម៉ោង4ម៉ោង5ដូចយើងធ្វើលើកមុនអញ្ចឹងហើយម្យ៉ាងទៀតខ្ញុំនឹងផ្សាយអត្រេសសម្រាប់បងប្អូនណាដែលមិនដែលតន់ស្គាល់ចាបងប្អូនដែលស្គាល់ហើយគាត់ដឹងគាត់ថាផាកដែលធ្វើលើកមុនហ្នឹងគាត់អាចមកបានហើយចាអញ្ចឹងខ្ញុំផ្សាយអត្រេសសម្រាប់បងប្អូនដែលមិនទាន់បានមកស្ដាយពីមុនមិនទាន់ងឹតត្រូវផ្សាយមុនបានត្រូវពីព្រោះឥឡូវហ្នឹងងឹតហើយភ្នែកខ្ញុំអន់ផងចាអញ្ចឹងពួកយើងចាខ្ញុំចាតំណាងឲ្យក្រុមការងារដែលរៀបចំកម្មវិធីសំឡេងពលរដ្ឋចាសំឡេងពលរដ្ឋដែលប្រឆាំងទាមទារអរដ្ឋាភិបាលដកខ្លួនចេញពីគម្រោង CLV ចាជាគម្រោងមួយដែលប្រឈមនឹងការបាត់បង់ទឹកដីខ្មែរតឲ្យយួននៅក្នុងថ្ងៃអនាគតចាគឺ4ខេត្តបងប្អូនណាក៏ចេះស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីមិនមែនជាតំបន់អភិវឌ្ឍន៍ដោយអ្វីដែលហ៊ុនសែននិយាយកុហកបោកប្រាស់ខ្មែរដែលខ្វះការគិតមួយចំនួនទេចាប៉ុន្តែប្រជាពលរដ្ឋខ្មែរដែលកំពុងតែតស៊ូតវ៉ាទាមទារឲ្យហ៊ុនសែនដក CLV ចេញពីគម្រោងនេះចេញគឺពួកខ្មែរទាំងអស់នឹងសុទ្ធតែមានប្រដាប់គិតត្រឹមត្រូវចាគិតឃើញអស់ហើយចាថាកម្មវិធីនេះគឺជាកម្មវិធីដែលធ្វើឲ្យទឹកដីប្រឈមនឹងការបាត់បង់ដោយកម្ពុជាក្រោមអញ្ចឹងចាអញ្ចឹងពួកយើងនឹងធ្វើការធ្វើបាតកម្មប្រឆាំងទាមទារឲ្យហ៊ុនសែនដកខ្លួនចេញពី CLV ចាកម្មវិធីនេះនឹងធ្វើនៅខែ9នេះបងប្អូនណាខែ9អាទិត្យក្រោយនេះចានៅថ្ងៃជប់សិន Saturday ថ្ងៃជប់យ៉ាថ្ងៃទី19បងប្អូនថ្ងៃទី19ចាខែsorry ថ្ងៃទី14ខែ9ម្ដងទៀតណាខ្លះខ្ញុំនិយាយច្រើនពេកឬញាប់ពេកអាចច្រឡំខ្ញុំសូមបញ្ជាក់ម្ដងទៀតណាធ្វើនៅថ្ងៃទី14ខែ9ឆ្នាំ2024ចាអាទិត្យក្រោយនេះហើយចាហើយជួបជុំគ្នាពីម៉ោង1ដល់ម៉ោង4ម៉ោង1ល្ងាចបងប្អូនណាហើយដល់ម៉ោង4ល្ងាចចាហើយនៅកន្លែងនៃជួបជុំហ្នឹងនៅអត្រេស Marketer Park13 21 East Anaheim Street Long Beach California zip code 90802ហើយបើបងប្អូនណាស្ដាប់មិនបានច្បាស់ឬក៏យ៉ាងម៉េចអីអាចចូលទៅមើលនៅក្នុង account ខ្ញុំមាន post flyer នឹងដូចគ្នាដែរចាបើព័ត៌មានលម្អិតដែលមានបញ្ហាអាចតាក់ទងចាបងប្អូនអាចតាក់ទងមកលេខនៅក្នុង flyer នេះបងប្អូនណាសុភាជាគាត់នៅខាង San Diego ចាគាត់មានលេខ619ចាបងប្អូនណាមកពីសាននីហ្គោត្រូវការតំណាក់តំណងតំណាក់តតតងទៅគាត់ទៅចា619 459 7207ចាហើយឬក៏តតងមកលេខទូរស័ព្ទរបស់ខ្ញុំចិនដាវី15622001768ចាឬក៏តតងទៅលោកស្រីសុកលេងមកលេខទូរស័ព្ទរបស់គាត់562 7605372ចាឬក៏តាក់ទងទៅលោកជ្រោយធៀងចាលេខទូរស័ព្ទរបស់គាត់562 225 5209ឬក៏តាក់ទងទៅលោកស្រីលីនដាអ៊ូចាគាត់មកពីខាងប្រមូលណាបងប្អូនណាចាបើអ្នកណាដែលខ្ញុំអត់បានបញ្ជាក់ថាមកពីណាគឺគាត់នៅឡង់បិចនេះឯងចាអញ្ចឹងលីនដាអ៊ូគាត់មកពីខាងប្រមូលណាចាអាចទំនាក់ទំនងតាមលេខទូរស័ព្ទគាត់បានគឺ951 523 7809ចាអញ្ចឹងខ្ញុំសូមអំពាវនាវឲ្យបងប្អូនមកចូលរួមទាំងអស់គ្នាឲ្យបានច្រើនកកកផងចានៅក្នុងកម្មវិធីបាតកម្មដែលយើងធ្វើលើកទី1ហ្នឹងគឺខ្ញុំសប្បាយចិត្តមែនតើហេតុអីដែលសារខ្ញុំឃើញមានមនុស្សចំណូលថ្មីផ្លាច់ផ្លាច់មកច្រើន
ចាពីមុនអត់មានទេបងប្អូនណាដោយសារគាត់គិតថាអូអានេះជារឿងបកគណៈបកជីអីអញ្ចឹងទៅគាត់អត់បានចូលមកច្រើនទេចាអ្នកដែលចូលមកមានកម្មវិធីអីហ្នឹងច្រើនតែអ្នកដែល support គណៈបកស្រណៈអីហ្នឹងណាប៉ុន្តែឥឡូវនេះក្នុងបញ្ហានេះគឺអត់មានពាក់ព័ន្ធនឹងគណៈបកនយោបាយណាទាំងអស់ចាគឺសំឡេងប្រជាពលរដ្ឋខ្មែរដែលឈឺឆ្អាលនឹងប្រទេសជាតិខ្លួនឯងចាគឺបងប្អូនអាចអញ្ជើញមកចូលរួមបានទាំងអស់គ្នាអត់មានប្រកាន់គោលការណ៍គណៈបកនយោបាយណាទេហើយសំឡេងប្រជាតបតៃទៀមទាឲ្យប្រជាពលរដ្ឋខ្មែរចេះរួបរวมសាមគ្គីគ្នាឡើងវិញបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងទីក្រុងឡង់បិចច្រើនណាស់ចាខ្ញុំមួយថ្ងៃសឹងខ្មែរបងប្អូននៅកូរ៉េមែនតាចាពីព្រោះបងប្អូននៅកូរ៉េខ្ញុំសុំតសើតសើនៅខាខ្ញុំសប្បាយចិត្តមែនតើណាសប្បាយចិត្តពេកខ្លះខ្ញុំសឹងថាស្រក់ទឹកភ្នែកដែលថារំភើបពេកនៅឃើញតែការលះបង់របស់គាត់ឡើងដូចថាចំមិនក៏ស្អីចាញ់កជ្រោចទេបងប្អូនណាចាពីនៅណាក់គេផ្ទុះកជ្រោចមិននៅក្នុងវីដេអូខ្ញុំនឹងចង់ភ្ញាក់ចាអ្វីដែលខ្ញុំសប្បាយចិត្តខ្ញុំមានមោទនភាពនោះគឺអីគឺឃើញថាមានការរួបរวมច្រើនហើយពួកគាត់នឹងមិនពួកគាត់ប្រឈមអ្នកខ្លះគាត់អត់ទាន់មានសិទ្ធិរស់នៅពេញច្បាប់ទេគាត់ត្រូវប្រឈមថាបើគាត់ទៅបាតកម្មគេនឹងអាចមិនបន្តវីសាឲ្យគាត់បានបើគាត់ទៅបាតកម្មគាត់នឹងពេលទៅស្រុកខ្មែរនឹងប្រឈមនឹងអ្វីមួយតែគាត់នៅតែទៅអានឹងត្រង់ចំណុចហ្នឹងដែលខ្ញុំសរសើរឲ្យខ្ញុំមានមោទនភាពចំពោះពួកគាត់ច្រើនមែនតើខ្ញុំក៏សូមអរគុណបងប្អូនដែលនៅប្រទេសកូរ៉េនឹងធំធំខ្លាំងខ្លាំងមែនតើអស់ពីបេះដូងហ្មងបើមានបេះដូង100ឲ្យតាំង100អត់មានឲ្យមួយចំហៀងអីទេចាគឺឲ្យតាំងមូលហ្មងឲ្យតាំងមូលហ្មងចាពីព្រោះនឹងហើយគឺជាមោទនៈរបស់មោទនភាពរបស់ខ្មែរនឹងហើយដែលខ្មែរត្រូវការនឹងហើយដែលប្រទេសខ្មែរកំពុងតែត្រូវការបងប្អូនចាប៉ុន្តែអ្វីដែលខ្ញុំមានភាពអៀនខ្មាស់មួយចំនួនដែរគឺសម្រាប់បងប្អូនខ្ញុំដែលរស់នៅក្នុងសហរដ្ឋអាមេរិកនេះតែម្ដងមកបាតកម្មអត់ខ្វល់ថាមកនឹងជាប់គុកទេអត់ខ្វល់ថាមកនឹងប្រឈមនឹងអីទាំងអស់អ្នកខ្លះសឹងតែដើរដល់អ្នកខ្លះដើរមើលឃើញហើយមិនចូលទៀតណាមិនចូលទៀតនេះហើយខ្មែរណាខ្ញុំខ្មាស់អៀនណាបើមិនខ្ញុំជាខ្មែរដូចពួកគាត់ខ្ញុំមានអារម្មណ៍មួយថាខ្ញុំខ្មាស់អៀនណាចាគ្រាន់តែចូលទៅស្រែកឲ្យបានសម្លេងអឹងកងជាមួយនឹងគេក៏បានដែរប៉ុន្តែគាត់អត់ចាអញ្ចឹងមិនថាខ្ញុំមានអារម្មណ៍មួយថាខ្ញុំខ្មាស់អៀនណាខ្ញុំខ្មាស់អៀនបងប្អូននៅប្រទេសកូរ៉េបើខ្ញុំជាគាត់វិញខ្ញុំខ្មាស់អៀនណាពីព្រោះកម្មវិធីនេះធ្វើមិនមែនធ្វើដើម្បីគណៈបកនយោបាយបំរើគណៈបកនយោបាយនឹងដាស់ទាំងអស់ធ្វើដើម្បីជាតិខ្មែរហើយហេតុអីបានគាត់ពួកគាត់នឹងជាខ្មែរដែរហេតុអីបានគាត់អត់ខ្វល់ខ្វាយអីអញ្ចឹងតែខ្ញុំឆ្ងល់ថាចិត្តគាត់ធ្វើពីអីបេះដូងគាត់ធ្វើពីអីខ្លាំងប្រមាថគាត់ធ្វើពីអីខ្ញុំអត់យល់ខ្ញុំបើខ្ញុំដូចពួកគាត់អញ្ចឹងពេលដើរទៅណាគេសួរខ្ញុំអត់ថាខ្ញុំជាខ្មែរទេចាខ្ញុំឈប់ប្រើពាក្យខ្មែរហ្នឹងហ្មងខ្ញុំឈប់ប្រើពាក្យថាខ្ញុំជាខ្មែរហ្នឹងហ្មងខ្ញុំនឹងប្រើថាខ្ញុំមិនមែនខ្មែរទេខ្ញុំជនជាតិយួនខ្ញុំជនជាតិចិនខ្ញុំជនជាតិថៃវិញណាបើខ្ញុំជាមនុស្សដូចពួកគាត់អញ្ចឹងបងប្អូននៅទីក្រុងឡង់បិចយើងនេះខ្មែរគេហៅថា Cambodia Town Cambodia Town ណាពេលមានប្រេតម្ដងម្ដងយាយពីហែដាច់កន្ទុយភ្នែករាប់ម៉ឺនរាប់សែនអ្នកហ្មងចាព្រោះអីពួកគាត់មកសុបាយណាពួកគាត់មកសុបាយពេលមានកម្មវិធីជប់លៀងផារីងយាយពីតាមបារតាមរេស្តូរ៉ង់ណែនឡានសោះអត់ស្រេះចរាចរណ៍ព្រោះអីទីកន្លែងសុបាយប៉ុន្តែបើរឿងទីកន្លែងដើម្បីជាតិអត់មានទេសង្ឃាមវល់ផងស្រែកផងសង្ឃអស់គាត់ដឹកដៃគាត់ចូលគាត់អត់ចូលផងអាខ្ញុំអត់យល់ថាមិនដឹងថាគាត់ខ្លាចស្អីគាត់ស្អីខ្ញុំនៅតែអត់យល់ហើយឆ្ងល់រហូតដល់ថ្ងៃហ្នឹងណាហើយអ្នកខ្លះអត់ទេស្រឡាញ់ជាតិណាទៅណាក៏មិនចោលអីតុងជាតិបងកចាប៉ុន្តែបើបងប្អូនស្រឡាញ់ជាតិត្រូវគិតជាតិផងណាត្រូវសំណោះជាតិផងបើបងប្អូនជាខ្មែរខ្ញុំមិនឲ្យបងប្អូនទៅប្រជុំមុខតែម្នាក់ឯងជាមួយហ៊ុនសែនណាតែខ្ញុំស្រែកហ្នឹងខ្ញុំប្រជុំនៅជាមួយបងប្អូនដែរមិនដូចអ្នកខ្លះបងប្អូនណាអ្នកខ្លះស្រែកតែក្នុង Facebook ទេតែសកម្មភាពសេរីតែអត់ទេខ្ញុំស្រែកខ្ញុំប្រជុំខ្ញុំឈរជាមួយបងប្អូនស្រែកណាខ្ញុំឈរជាមួយបងប្អូនស្រែកតែខ្ញុំគ្រាន់តែចង់បានការចូលរួមពីបងប្អូនដែរព្រោះបងប្អូនខ្មែរដូចខ្ញុំដែរមែនទេហើយបើបងប្អូនខ្មែរដូចខ្ញុំដែរហើយបងប្អូនអត់ចេះជឿចាំហើយបើបងប្អូនថាមកនៅស្រុកគេយូរបងប្អូនលែងជាខ្មែរហើយបងប្អូនមានសញ្ជាតិអាមេរិកកាំងហើយបងប្អូនលែងខ្វល់ខ្មែរហើយថ្ងៃក្រោយបើគេសួរបងប្អូនថាខ្ញុំមិនមែនជនជាតិខ្មែរទៀតទេកុំនិយាយថាជាខ្មែរទៀត
ព្រោះបើសិនយើងប្រាប់គេថាយើងជាខ្មែរហើយយើងអត់ខ្វល់អីពីខ្មែរសោះអញ្ចឹងខ្ញុំមានអារម្មណ៍ខ្មាស់ខ្លួនឯងខ្ញុំដែរអត់លក់ទេបងប្អូនបើខ្ញុំវិញខ្ញុំមានអារម្មណ៍ថាខ្ញុំគឺជាមនុស្សមួយដែលអកតញ្ញូបងប្អូនណាហេតុអីបានកូនចៅខ្មែរយើងនៅតែជំពាក់គុណឪពុកម្ដាយមានការដឹងគុណមានការសងគុណហ្នឹងអានេះគេហៅអីកូនអកតកូនកតញ្ញូកតញ្ញូនឹងដឹងខុសដឹងត្រូវដឹងគុណមេដាបៃតាដែលខំបីបាច់ថែរក្សាចិញ្ចឹមយើងមកដូច្នេះពេលដែលយើងធំឡើងចាឪពុកម្ដាយយើងចាស់រោអីមិនបានធ្វើអីមិនកើតគឺយើងត្រូវតែមានភាពកតញ្ញូតបស្ទើងទៅអ្នកមានគុណរបស់យើងវិញអញ្ចឹងអានេះក៏ដូចគ្នាដែរជាតិរបស់យើងកន្លែងដែលផ្ដល់ដោយកំណើតរបស់យើងបើកន្លែងនឹងមិនបានផ្ដល់កំណើតឲ្យយើងក៏ពេលខ្លះអាចផ្ដល់កំណើតឲ្យឪពុកម្ដាយយើងដែរប៉ុន្តែភាគច្រើនខ្ញុំថាផ្ដល់កំណើតឲ្យពីព្រោះបងប្អូនមួយចំនួនចាស់ចាស់ជាងខ្ញុំទៀតណាគាត់អាចមកពីចំនួន30ឆ្នាំមុនក៏អ្នកខ្លះ30ឆ្នាំ40ឆ្នាំមុនក៏អ្នកខ្លះមានដើមកំណើតឃើញពលឺព្រះអាទិត្យឃើញពលឺថ្ងៃនៅស្រុកខ្មែរដែរតម្រុំគាត់មកដល់នឹងគាត់អាចជន់ដីថៃគាត់អាចជន់ដីអីតម្រុំមកដល់ប្រទេសអាមេរិកពូទូបីអ្នកខ្លះភ្លេចនិយាយភាសាខ្មែរក៏ដោយនិយាយភាសាខ្មែរមិនច្បាស់ក៏ដោយប៉ុន្តែអ្នកក៏បានឃើញពលឺថ្ងៃនៅលើមាតុភូមិមួយនឹងដែរចាដូច្នេះសូមមេត្តាអញ្ជើញចូលរួមតបស្នងតែងទួយទៅដើម្បីមាតុភូមិរបស់យើងអត់ខាងបឹងអីទេណាអត់បវាជិះយន្តហោះអត់អស់លុយទេអាណាហែមយើងនេះសឹងតែដាល់ដល់ជីះឡានដល់អត់មានខ្វល់ថាមានប៉ូលីសពេអឹមណាមកចាប់បងប្អូនមកវាយបងប្អូនដូចស្រុកខ្មែរទេស្រុកខ្មែរពេលធ្វើបាតកម្មគាត់ប្រឈមនឹងការវាយគាត់ប្រឈមនឹងការជាប់គុកគាត់ប្រឈមនឹងការគំរាមកំហែងចូលបងប្អូននៅក្នុងនេះនៅក្នុងសហរដ្ឋអាមេរិកនេះដែល freedom ក្នុងការនិយាយក្នុងការស្ដីក្នុងការស្រែកនេះហេតុអីក៏មិនជួយទៀមទាផងហេតុអីក៏មិនជួយសង្គ្រោះជាតិខ្លួនឯងផង please ក្រោកឡើងទាំងអស់គ្នាណាយើងខ្មែរទាំងអស់គ្នាទេមិនមែនធ្វើដើម្បីតំណែងកៅអីឯកឧត្តមណាទេក្នុងកម្មវិធីនេះមិនមែនធ្វើដើម្បីតំណែងតួនាទីអាចមកដុំណាទេនឹងខ្ញុំសូមប្រាប់អញ្ចឹងដើម្បីខ្មែរទាំងអស់គ្នាដូច្នេះហើយបងប្អូនគ្រប់ស្ថាប័នទាំងអស់មិនថាគណៈបកគណៈពីងណាទេឲ្យតែអ្នកឯងមានឈាមជ័រជាខ្មែរត្រូវតែចូលរួមទាំងអស់គ្នាទៅណាតបស្នងមាតុភូមិយើងផងបានយើងមានឈ្មោះថាយើងចឹងនឹងជាមនុស្សបានឆាច់ថ្មទូសាប់យើងមានឈ្មោះថាយើងនឹងជាមនុស្សកតញ្ញូណាកុំឲ្យអកតញ្ញូពេកចំពោះជាតិតែខ្ញុំមានមោទនភាពបងប្អូនរងថ្ងៃនេះខ្ញុំមានមោទនភាពអីខ្ញុំលក់ខោអាវខ្មែរណាខ្ញុំលក់ខោអាវខ្មែរខ្ញុំមានមោទនភាពផងអីផងថាកូនខ្មែរខ្លះគាត់អត់ចេះនិយាយខ្មែរទេតែគាត់មកខោអាវខ្មែរស្លៀកគាត់មកខោអាវប្របីនេះខ្មែរស្លៀកມັນត្រឹមតែប៉ុណ្្នឹងឯងគាត់ធំនៅនឹងគាត់អត់សូវចេះនិយាយខ្មែរគាត់និយាយច្បាស់អត់ខ្មែរអត់ច្បាស់ហងគាត់មកខោអាវខ្មែរសម្រាប់លៀកខ្លួនគាត់ហើយកូនគាត់ទូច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 2 3ឆ្នាំហ្នឹងគាត់ចង់បានខោអាវឲ្យកូនខ្មែរកូនគាត់ហ្នឹងស្លៀកទៀតអានឹងហើយដែលជាមោទនភាពមួយដែលខ្ញុំសប្បាយចិត្តប៉ុន្តែខ្ញុំមិនចង់ឃើញតែមោទនភាពដើម្បីគ្រាន់តែថាស្លៀកពាក់ខ្មែរបង្ហាញថាយើងចឹងជាខ្មែរទេបើជាតិយើងអត់លាយបបប្រទេសយើងហិនហោចវប្បធម៌យើងក៏ហិនហោចដែរយើងស្លៀកពាក់សម្លៀកបំពាក់ខ្មែរនឹងបានន័យអីមកវិញបងប្អូនថាបងប្អូនដែលគាត់កើតនៅស្រុកអាមេរិកកាំងនឹងទៅគាត់អត់ដឹងពីប្រវត្តិឈឺចាប់របស់ខ្មែរយើងគាត់អត់ដឹងពីនយោបាយរបស់ខ្មែរយើងគាត់អត់ដឹងពីល្បិចលេទឹកដីរបស់ខ្មែរយើងគាត់អត់ដឹងពីភាពហិនហោចរបស់ខ្មែរយើងយើងអត់ផ្ទុះគាត់បានទេតែបងប្អូនដែលកើតនៅស្រុកខ្មែរធំនៅស្រុកខ្មែរមកដល់ស្រុកនេះហើយបងប្អូនដឹងគ្រប់យ៉ាងទាំងអស់ថាយួនធ្វើម៉េចចំពោះខ្មែរថាប្រជាពលរដ្ឋខ្មែររងទុក្ខដោយសារអីថាជនជាតិយើងត្រូវការឈ្លានពានពីប្រទេសណាហិនហោចបាត់បង់ដោយសារអីអ្វីហ្នឹងបងប្អូនដឹងទាំងអស់ហ្នឹងហេតុអីបងប្អូនអត់ចេះឈឺចាប់ជាមួយជាតិខ្លួនឯងអត់ចេះឈឺឆ្អាលជាមួយជាតិខ្លួនឯងអញ្ចឹងខ្ញុំនិយាយនេះខ្ញុំគ្រាន់តែចង់បោយឲ្យបងប្អូនហ្នឹងយកសម្ដីខ្ញុំទៅពិចារណាទេហើយខ្ញុំនិយាយការពិតបើធ្វើឲ្យបងប្អូនស្អប់ខ្ញុំក៏អត់ខ្វល់ដែរពីព្រោះខ្ញុំអត់មានតែសំបាយបងប្អូនស៊ីទេខ្ញុំនិយាយក្នុងបំណងល្អគ្រាន់តែថាចង់ឲ្យបងប្អូនដែលមានឈ្មោះជាខ្មែរដូចខ្ញុំហ្នឹងហើយបានស៊ីស្រួលដេកស្រួលសុខស្រួលហងៃហ្នឹងកុំភ្លេចជាតិយើងឲ្យសោះមេត្តាចូលរួមផងទៅពីព្រោះអ្វីដែលពួកយើងធ្វើហងៃនេះរឿង CLV នេះមិនមែនដើម្បីតំណែងឯកឧត្តមណាទាំងអស់គឺដោយសារតែជាតិយើងខ្វល់ខ្វាយរឿងប្រទេសជាតិយើងខ្លាចបាត់បង់ទៅថ្ងៃអនាគតដូច្នេះខ្ញុំសូមអំពាវនាវម្ដងហើយម្ដងទៀតឲ្យបងប្អូនទាំងអស់គ្នាគិតសារជាថ្មីឡើងវិញទៅណាអ្នកស្រុកខ្មែរបញ្ចេះកូនចៅឲ្យស្អប់ក្នុងការចូលរួមនៅក្នុងកិច្ចការសង្គមជាតិពីព្រោះ
អូថាជាកិច្ចការនយោបាយកិច្ចការគណៈបកអីអញ្ចឹងណានៅស្រុកនេះក៏ដូចគ្នាដែរបងប្អូនមានអ្នកខ្លះគាត់អត់មានអានេះប្រដាប់គិតគាត់ហ្នឹងមិនសូវល្វីហ្មងហ្នឹងក៏មិនដឹងទេឲ្យតែមានកម្មវិធីអីគាត់ចេះគិតថាហ្នឹងអ្នកនយោបាយអាហ្នឹងរឿងនយោបាយមែនទេគឺរឿងប្រទេសជាតិយើងមិនមែនធ្វើនយោបាយដើម្បីអីទេខ្ញុំប្រាប់ថាសម្រាប់ខ្ញុំដែរខ្ញុំហក់ចូលនឹងនយោបាយគឺខ្ញុំចង់ជួយសង្គ្រោះជាតិរបស់ខ្មែរតែប៉ុណ្ណឹងខ្ញុំអត់ត្រូវការតំណែងអាចម្ដុំជំទាវជំទួយអីខ្ញុំអត់ទេដោយសារអីដែលខ្ញុំនិយាយហ្នឹងខ្ញុំនិយាយដាច់មួយកណាត់ហ្នឹងណាឆ្នាំ2013ខ្ញុំឃើញរបបហ៊ុនសែននេះសម្លាប់ខ្មែរឆ្នាំ2013ខ្ញុំឃើញទាហានហ៊ុនសែនជាអ្នកទាហានឲ្យសម្លាប់ខ្មែរនៅក្នុងថ្លុកឈាមឆ្នាំ2013ដែលខ្ញុំចេះដីស្រាក់ទឹកភ្នែកនៅពេលដែលខ្ញុំចេះលេង Facebook ឆ្នាំ2013តាមការពិតរបស់ Facebook វាមានមុននឹងទៀតខ្ញុំអត់ចេះលេងតែចាប់ផ្ដើមដែលខ្ញុំចេះលេង Facebook ហើយខ្ញុំចេះឈឺចាប់ទៅធ្វើឲ្យខ្ញុំចេះនិយាយនៅក្នុង Facebook រហូតដល់ថ្ងៃហ្នឹងចាដោយសារអីការឈឺចាប់ហើយឈឺចាប់ហ្នឹងគេមិនមែនមកបាញ់បងប្អូនខ្ញុំសាច់ឈាមខ្ញុំទេតែពូជសាសន៍ខ្ញុំដែលកំពុងដេកស្លាប់នៅក្នុងថ្លុកឈាមហ្នឹងគឺខ្មែរគឺឈាមខ្មែរដូច្នេះដែលធ្វើឲ្យខ្ញុំឈឺចាប់ហើយខ្ញុំលេង Facebook ពីមុនហ្នឹងគឺខ្ញុំចេះតែដូចថាឈឺចាប់ហើយខ្ញុំឃើញហ្នឹងខ្ញុំអត់តន់ចូលនយោបាយមែនតើបងប្អូនគឺខ្ញុំឃើញភាពវេទនារបស់បងប្អូនអញ្ចឹងទៅខ្ញុំធ្វើយូរយូរទៅដូចរៀងល្ងាចអញ្ចឹងខ្ញុំអាចបិទឡានបានចាប់ពីមុនក្តៅលើយកទៅជាចាចាដល់ពេលខ្ញុំឃើញប្រជាពលរដ្ឋខ្មែរលើកដៃសុំសាពះអត់បាយហូបទេពិបាកណាស់វេទនាណាស់អញ្ចឹងខ្ញុំចាប់ដានចេះឈឺចាប់ចេះឈឺចាប់ហ្នឹងក៏ខ្ញុំចេះដោយសារខ្ញុំមានแฟนចាប់ដាំស្គាល់ខ្ញុំច្រើនទៅច្រើនទៅគាត់មានចំនួនចិត្តលើខ្ញុំច្រើនទៅច្រើនទៅចាអញ្ចឹងខ្ញុំអាចសំឡេងរបស់ខ្ញុំឬខ្ញុំនិយាយអញ្ចឹងថាអត់ព្រោះទេមិនមែនជារីកណ្ដឹងទេប៉ុន្តែដោយសារការមានទំនុកចិត្តរបស់แฟนទាំងអស់ហ្នឹងគាត់ហ្នឹងមិនមែនតែនៅក្នុងប្រទេសកាណាដាខ្ញុំនៅប្រទេសកាណាដាប៉ុន្តែគ្រាន់ថាការដែលខ្ញុំអំពាវនាវអ្នកនៅកាណាដាអ្នកនៅអាមេរិកសំបីតអ្នកនៅខ្មែរក៏គាត់ចេះធ្វើការចែករំលែកតាមរយៈខ្ញុំដែរក៏ហ្នឹងចាអ្នកនៅខ្មែរអ្នកនៅកូរ៉េអ្នកនៅជប៉ុនចាអញ្ចឹងគាត់បានផ្ញើថវិកាមកគឺខ្ញុំយកទៅជួយដល់អ្នកដែលគាត់ជាលក្ខណៈសប្បុរសធម៌បងប្អូនណាចាជួយដល់ក្មេងៗអត់សភៅរៀនអត់សាលារៀនអត់ខ្អើខ្ញុំខ្ញុំនៅចាំច្បាស់ថាខ្ញុំជួយសង់សាលារៀនដល់ខេត្តមួយយូរហើយចាអតាំងពីឆ្នាំ2013ហ្នឹងដោយសារខ្ញុំឃើញកាលហ្នឹងដូចខេត្តរតនគិរីឬអីអញ្ចឹងឯងភូមិចង់គេហៅចង់កាត់មាត់ញោកអត់សាលារៀនអត់មានតំបូលចាអត់មានអញ្ចឹងអូយវេទនាភ្នែកណាបងប្អូនណាកូនសិស្សទៅរៀនខោអាវអាយេអាយាយលះលះអញ្ចឹងទៅក៏យើងឃើញវេទនាភ្នែកចាក៏អំពាវនាវប្រកបការទៅលួយគេផងលួយខ្ញុំផងទៅក៏បានសាលារៀនមួយខ្នងនោះដូចមាន5បន្ទប់ដែរចាទិញតុកទិញក្តារធានអីប្រពោកូនក្មេងនៅស្រុកហ្នឹងគាត់ជីគាត់អត់មានសាលារៀនទេគាត់ត្រូវជីកទូកជីកអីទៅរៀនហើយអ្នកខ្លះប្រឈមនឹងការលិចអីអីគ្រោះថ្នាក់ច្រើនមែនតើចាដល់អញ្ចឹងក៏បានសង់សាលារៀនឲ្យក្មេងៗហ្នឹងបងប្អូនឃើញទេខ្ញុំអត់មានអីទេខ្ញុំក្រសង្ងប់ហ្នឹងនៅនេះហ៎ប៉ុន្តែអ្វីដែលខ្ញុំមានមោទនភាពគឺខ្ញុំបានជួយជាតិរបស់ខ្ញុំចឹងដែរចាអញ្ចឹងបានមនុស្សមួយចំនួនសួរអូអ្នកនៅខាងក្រៅស្រុកស្រែកស្រែកហ្នឹងបានអីខ្លះហ្នឹងហើយត្រូវរៀនសួរខ្លួនឯងសិនមុនសួរអញណាសួរមើលឯងធ្វើអីខ្លះដើម្បីជាតិនៅតែអញមានមោទនភាពខ្លួនឯងចាយ៉ាងហោចណាស់ក៏ខ្ញុំបានមិនមែនលួយខ្ញុំទាំងដុំទេប៉ុន្តែបើអត់មានគំនិតផ្ដួចផ្ដើមអត់មានការអំពាវនាវពីខ្ញុំណាក៏អត់មានអាចំណុចនឹងចាប់ដើមមកដែរបានសង់សាលារៀនឲ្យកូនក្មេងបានទិញសៀវភៅទិញបិចចែកកូនក្មេងបានធ្វើសប្បុរសធម៌ទិញកង់ឲ្យគាត់ទៅរៀនចានោះគឺជាអីចាសេចក្តីសប្បាយមួយមោទនភាពមួយអត់មានបានមេដៃមេអីមកពីខាងណាទេប៉ុន្តែវាបានឲ្យបេះដូងយើងនឹងណាស្ងប់សុខតែយើងបានធ្វើអំពើល្អទៅនឹងយើងមិនមែនដូចថ្ងៃពួកស្អីពួកសប្បុរសធម៌ថ្ងៃពួកជំទាវលក់លេលក់អីនឹងដែលគេចែកទៀនចែកអីនឹងហើយគេថតវីដេអូថតអីនឹងគឺគេធ្វើដើម្បីបានគេហៅថាទីផ្សាររបស់គេទេប៉ុន្តែខ្ញុំអត់មានបានធ្វើដើម្បីទីផ្សារទេ Facebook ខ្ញុំចង់ប្រាប់បងប្អូនណា Facebook ខ្ញុំលេងតាំងពីឆ្នាំ2013ឥឡូវដល់ឆ្នាំ2024ប្រហែលឆ្នាំហ្នឹងបងប្អូនមិន10ឆ្នាំហើយមែនទេមិន10ឆ្នាំហើយ2013 2024មិន10ឆ្នាំហើយបងប្អូនសួរថាខ្ញុំមកលួយពី Facebook បានប៉ុន្មានទេខែមុនគឺជាខែទី1ដែលខ្ញុំបានលួយ Facebook $87ពី Facebook ណាប៉ុន្តែមុនហ្នឹងខ្ញុំបានដែរចាប់បាន20រៀលបាន10រៀលបានអីហ្នឹងណាឈប់តែបន្លត់ឡានអត់មានអីឆាតទូរស័ព្ទហើយ
ើយបាននេះមិនមែនបានមកពីការក្រងទុកឬក៏មិនមែនបានមកពីការអីគេចាំខ្ញុំត្រូវតែប្រឆេះឡានបើមិនចង់ទេទូសាប់ខ្ញុំអស់ថ្មអត់មានអីឆាតអូខេបាននេះមិនមែនបានមកពីការព្រៀងទុកបង្កើតវីដេអូដើម្បីបានលុយទេណាឡានឆេះសង្ស័យវាទៀមទីឲ្យយើងដាក់ខ្សែក្រវ៉ាត់ហ្នឹងអីចាគឺបានមកពីការហេងសួយបងប្អូនដែលឃើញខ្ញុំដាក់ Facebook ឬក៏ផុសអីសុំស្តាខមមិនសុំអឺបើ support សុំស្តាអីអត់ទេ